តោះអញ្ចឹងអ្នកទាំងអស់គ្នាយើងនៅតែនៅលើមេរៀនទី4ដដែលទេគ្រាន់តែថាចំណុចថ្មីបាក់ទីថ្មីហើយយើងឃើញចំណងជើងធំរបស់យើងនោះគឺដាក់ថា lire et comprendre មានអានដើម្បីយល់ឬក៏អានហើយយល់អានឲ្យយល់តាមដែលយើងចង់បកទៅណាពួកគ្មានណាខាត់មាត់យើងទេយើងចង់បកមិនក៏បានណាឲ្យតែស្ដាប់យល់ខ្លួនឯងអញ្ចឹងគេដាក់ថាចៅបានគាស់ផ្ទះរបស់លោក Chers ណាប៉ូលីសមកជួបលោក Chers ដើម្បីស៊ើបអង្កេតណោះអញ្ចឹងគេនិយាយអំពីអត្ថបទខ្លីមួយតែទៅនឹងចៅដែលគាស់ផ្ទះរបស់លោក Chers ណាអញ្ចឹងគេដាក់ Monsieur Matin ណាអញ្ចឹង Monsieur Chers ណា Chers ណា Chers អញ្ចឹងឈ្មោះយើងពេលខ្លះយើងអានមិនត្រូវឲ្យចំ prononciation គេដោយសារឈ្មោះយើងពិបាកអានណាអូខេយើងដាក់ថា Bonjour monsieur អរុនសួស្តីលោកje me présente ខ្ញុំណែនាំខ្លួនខ្ញុំបន្តិចណា Je suis monsieur Matin ខ្ញុំគឺជាលោក Matin Je suis policier ខ្ញុំជាភ្នាក់ងារមន្ត្រីប៉ូលីសឬក៏មន្ត្រីប៉ូលីសមន្ត្រីមានសមត្ថកិច្ចអីទៅហើយខាងលោក Chers នេះគេថាគេឆ្លើយថា Bonjour monsieur បាទអរុនសួស្តីលោក Alors comment vous rappelez-vous ហើយអញ្ចឹងខ្ញុំត្រូវហៅលោកថាម៉េចទៅណាខ្ញុំត្រូវហៅលោកថាម៉េចទៅប៉ូលីសនេះគេណែនាំឈ្មោះគេហើយមិនអញ្ចឹងណាតែលោកនេះគេអត់ណែនាំឈ្មោះគេអញ្ចឹងប៉ូលីសនេះសួរថាខ្ញុំហៅលោកថាម៉េចទៅលោកឈ្មោះអីទៅQuelle est votre profession ហើយលោកឯងជាអីគេណាហើយលោកជាមន្ត្រីប៉ូលីសមែនទេអូសំទោសម្លឹងមួយណា Je m'appelle Michel Chers មានថាខ្ញុំឈ្មោះ Michel Chers ណាហើយគេដាក់ថាគេសួរបន្តទេប៉ូលីសសួរថា Quelle est votre profession ណា Quelle est votre profession ណា profession អានេះព្រោះទេណាកុំ profession Quelle est votre profession មានន័យថាមុខរបរលោកឯងអីគេ Je suis agriculteur ខ្ញុំគឺជាកសិករអ្នកដែលធ្វើការងារទៅនឹងកសិកម្មដាំស្រូវដាំបន្លែដាំអីចឹងទៅហើយបន្តមកប៉ូលីសគេសួរទៀតថា Quel âge avez-vous ណាហើយលោកឯងអាយុប្រហែលហើយលោកមានអាយុប្រហែលហើយ J'ai 45 ans ខ្ញុំអាយុ45ឆ្នាំ Je suis né en 1964 ចឹងដល់គ្នាដូចខ្ញុំបញ្យល់មេរៀនមុនគឺបើសិនជា Je suis né ហ្នឹងជាមនុស្សស្រីគឺថែមអឺបើអត់មានមនុស្សស្រីទេយើងអត់ថែមអឺទេណាយ៉ាងไรហ្នឹងគួរគាត់ចំណាំខ្លួនឯងណាចឹងខ្ញុំអាយុ45ឆ្នាំខ្ញុំកើតនៅឆ្នាំ1964 D'où êtes-vous de Lyon D'où êtes-vous ហ្នឹងគេសួរថាឯងកើតនៅណានៅ Lyon មែនគេបញ្ជាក់ណាថា Oui je suis né à Lyon ហ្នឹងហើយខ្ញុំរស់នៅខ្ញុំកើតនៅ Lyon ហ្នឹងឯងណាកើតនៅទីក្រុងខេត្តណាមិនខេត្តទេគឺមិនមែនទីក្រុងទេសំទោសគឺខេត្តមួយប្រទេសបារាំងណាគឺខេត្ត Lyon អញ្ចឹងអ្នកនរគ្នាខិតមកខាងក្រៅមកគេឲ្យយើងឆ្លើយសំណួរណាចូលឆ្លើយសំណួរ Comment s'appelle le policier ណាចុះប៉ូលីសនេះឈ្មោះអីអ្នកនេះឆ្លើយមកតាម commentaire មាន comment នៅក្រោមហ្នឹងក៏បានណា Quel âge a monsieur Chers ណាហើយលោក Chers ណាអាយុប៉ុន្មានហើយQuelle est la profession de monsieur Chers ហើយ monsieur Chers ហ្នឹងគឺមុខរបរគាត់អីគេណា Est-ce que monsieur Chers est de Paris មានន័យថាលោក Chers ហ្នឹងកើតនៅប៉ារីសមែនអញ្ចឹងបើសិនជាអ្នកនរគ្នាឆ្លើយចំនួនហើយមិនប្រកាសចិត្តខ្លាំងខ្លួនឯងឆ្លើយត្រូវឬខុសផ្ញើមក page មកណាហើយចម្លើយគឺនៅក្នុងអត្ថបទដែលក្នុងនេះអានហ្នឹងឯងអាហ្នឹងនៅពេលដែលអ្នកគ្នារៀនថ្នាក់ធំនេះគេហៅថា compréhension écrite ណា compréhension écrite ហ្នឹងឯងគេហៅ compréhension écrite ហ្នឹងឥឡូវយើងចូលទៅដល់ទំព័រទី27ណាតើទំព័រទី27ហ្នឹងគេនិយាយអំពីអ្វីណាគេដាក់ថា parler និយាយណាអានរួចធ្វើត្រាប់តាមណាគេឲ្យសិស្សយើងធ្វើត្រាប់តាមហើយវណ្ដាជាអ្នកបម្រើក្នុងភោជនីយដ្ឋានមួយគេលើកផែនការទៅជូនទេសចរជាតិជនជាតិបារាំងម្នាក់ណាគេលើកផែនការណាអញ្ចឹងយើងចង់ដឹងគេលើកផែនការអីគេអូខេគេថា Wanda voilà monsieur នេះលោក le touriste ណា le touriste ហ្នឹងអ្នកទេសចរណា Merci comment t'appelles-tu ណាអ្នកឈ្មោះអីគេអរគុណអ្នកឈ្មោះអីគេ Je m'appelle Wanda ខ្ញុំឈ្មោះ Wanda et vous ចុះលោកវិញ Moi je m'appelle Pierre ខ្ញុំឈ្មោះ Pierre Quel âge as-tu ហើយ Wanda អាយុប៉ុន្មានហើយ J'ai 17 ans ខ្ញុំអាយុ12ឆ្នាំហើយខ្ញុំអាយុ17ឆ្នាំហើយ Où habites-tu អ្នករស់នៅណា J'habite à Siem Reap អញ្ចឹងខ្ញុំរស់នៅខេត្ត Siem Reap Quelle est ta nationalité ហើយលោកឯងសញ្ជាតិអី Je suis cambodgien ខ្ញុំជនជាតិកម្ពុជាជនជាតិខ្មែរ Et vous
moi je suis française ខ្ញុំជនជាតិបារាំងណាអូខេអញ្ចឹងស្រួលទេអត់មានប្រវត្តិទេអញ្ចឹងគេឲ្យអ្នកគ្នា jouer le rôle មានន័យថាដើរតួដូចគេនេះណាអញ្ចឹងអ្នកគ្នាមាន2នាក់មកណាសន្ទនាគ្នាទៅណាគេរំលឹកឲ្យយើងរៀនអាននេះណាមេរៀននេះគេឲ្យយើងរៀនអានឡើងវិញរៀនរំលឹកខ្លួនឯងដើម្បីឲ្យចេះអត្ថបទចេះអាឃ្លាឃ្លោងឃ្លានិយាយនឹងឲ្យវារត់មាត់ហើយនឹងបានស្ដាប់ភាសាបារាំងនេះបានកាន់តែច្រើនអូខេឥឡូវយើងចូលដល់ផ្នែកថ្មីផ្នែកចុងក្រោយគេនៃទំព័រទី27គេដាក់ថា écrit អញ្ចឹងមកឃើញពាក្យថា écrit គឺគេឲ្យយើងសរសេរណាចូលសរសេរអត្ថបទសន្ទនារវាងសិស្សអនុវិទ្យាល័យ2នាក់ក្នុងទីធ្លាសាលាអូខេណាស្វាគមន៍គ្នាយើងរៀនរួចហើយសួរឈ្មោះគ្នាយើងរៀនរួចហើយពួកគេសួរអាយុគ្នារៀនរួចហើយពួកគេសួរទីកន្លែងរស់នៅក៏រៀនរួចហើយសួរពីថ្នាក់ក៏រៀនរួចហើយពួកគេលាគ្នារៀនហើយអញ្ចឹងអ្នកគ្នាសរសេរអត្ថបទអ្នកគ្នាសរសេរមកណាដាក់រូប2មកន្ទឹមគ្នាមកណាហើយសរសេរមកអ្នកទី1ឈ្មោះអីមិត្តភក្តិអ្នកគ្នាឈ្មោះអីសួរទៅសួរមកហើយផ្ញើមកកាន់ Facebook page អាប្រងអ្វីមកខ្ញុំនឹងកែឲ្យអ្នកគ្នាឬក៏ផ្ដល់ជាមតិយោបល់អីបើសិនជាមានកំហុសឬក៏បញ្ហាបច្ចេកទេសទាក់ទងនឹង grammaire អីមួយណាអរគុណអ្នកគ្នាហើយមេរៀនទី27សំទោសមេរៀនទី4របស់យើងទំព័រទី27យើងចប់ត្រឹមនេះណាអរគុណ Merci, votre travail nous